សួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះគឺជាវីដេអូទី3របស់ខ្ញុំដែលថ្ងៃនេះខ្ញុំនឹងនិយាយតពីវីដេអូទី2ដែលតាក់ទងទៅនឹងការងារសន្តាគារខាងផ្នែកទទួលភ្ញៀវប៉ុន្តែថ្ងៃនេះខ្ញុំផ្ដោតទៅលើចំនួនទឹកប្រាក់ម្ដងថាតើក្នុងមួយខែខ្ញុំធ្វើការងារសន្តាគារខាងផ្នែកទទួលភ្ញៀវហ្នឹងដែលមានលក្ខណៈថាជាការងារក្រៅម៉ោងបានចំនួនប្រាក់ខែប៉ុន្មានថាជាបងប្អូនចង់ដឹងថាធ្វើការនៅប្រទេសជប៉ុនខាងផ្នែកសន្តាគារហ្នឹងយើងធ្វើការបានប៉ុន្មានក្នុងមួយខែហើយពេលហ្នឹងយើងមិនមែនជាបុគ្គលិកវិញសិតទៀតដោយសារខ្ញុំជាសិស្សសាកលវិទ្យាល័យខ្ញុំទៅរៀនច្រើនជាងធ្វើការខ្ញុំផ្ដោតទៅលើការរៀនច្រើនពេលចឹងទៅខ្ញុំដាក់ពាក្យខ្ញុំដាក់ចូលធ្វើការខ្ញុំអត់សូវធ្វើការច្រើនប៉ុន្មានទេដោយសារការងារប្រទេសជប៉ុនការងារក្រៅម៉ោងភាគច្រើនគេគិតជាម៉ោងច្រើនមានថាក្នុងមួយម៉ោងដែលយើងធ្វើការយើងបានលុយចំនួនប៉ុន្មានអញ្ចឹងណាចំពោះការងារខ្ញុំក្នុងមួយម៉ោងខ្ញុំបាន1300យ៉េនហើយបើសិនជាយើងធ្វើមួយថ្ងៃគឺ8ម៉ោង1300យ៉េនក៏នឹង8គឺស្មើនឹង1400យ៉េន1400យ៉េនពេលខ្ញុំឆែកមើលលុយដុល្លារថ្ងៃហ្នឹងទៅឃើញថាស្មើនឹង$71អញ្ចឹងមានន័យថាក្នុងមួយថ្ងៃយើងធ្វើ8ម៉ោងខាងផ្នែកសន្តាគារហ្នឹងយើងបានលុយចំនួន$71សហរដ្ឋអាមេរិកអញ្ចឹងណាហើយបើសិនជាខ្ញុំសាលាខ្ញុំអត់ដល់រដូវឈប់សម្រាកអីចឹងខ្ញុំទៅរៀនច្រើនចឹងទៅខ្ញុំធ្វើការមួយអាទិត្យខ្ញុំធ្វើការប្រហែលជាមួយថ្ងៃចឹងនេះចឹងមានន័យថាបើសិនជាមួយខែមាន4សប្តាហ៍ខ្ញុំធ្វើការបានតែ4ថ្ងៃលុយដែលខ្ញុំបានគឺបាន40000ជាង740,000 50000ហ្នឹងចាំមានន័យថាលុយដែលខ្ញុំបានប្រហែលជា$300-400ទៅប៉ុណ្្នឹងទេព្រោះខ្ញុំធ្វើការតិចបើសិនជាខ្ញុំចង់បានលុយច្រើនខ្ញុំអាចទៅធ្វើការច្រើនក៏បានដែរប៉ុន្តែធ្វើការដោយសារពេលហ្នឹងយើងជាសិស្សយើងចង់សប្បាយច្រើនជាងអញ្ចឹងទៅយើងអត់សូវលុយតាមមនុស្សអ្នកខ្លះណាក៏ចង់បានលុយច្រើនក៏ធ្វើការច្រើនអញ្ចឹងណាខ្ញុំចង់សប្បាយជាងខ្ញុំផ្ដោតទៅលើការលេងច្រើនឬមួយការរៀនច្រើនអីចឹងតែលុយដែលខ្ញុំបានគឺបានតិចប៉ុន្តែដោយសារខ្ញុំធ្វើការ2ឆ្នាំលើកទី1ដែលខ្ញុំបានលុយច្រើនបំផុតនៅក្នុង2ឆ្នាំហ្នឹងមានតែខែមួយដែលខ្ញុំបានលុយខ្ពស់បំផុតដោយសារពេលហ្នឹងខ្ញុំធ្វើការដោយសារសាលារៀនខ្ញុំឈប់សម្រាកគេហៅថាឈប់សម្រាករដូវផ្ការីកហារុយ៉ាសាមិភាសាជប៉ុនរដូវផ្ការីកយើងឈប់ប្រហែល1ខែជាងដែរពេលចឹងទៅខ្ញុំទំនេរច្រើនខ្ញុំទៅធ្វើការច្រើនមែនតើដោយសារលើកហ្នឹងដោយសារពេលហ្នឹងយើងតិចចូលធ្វើដំបងដែរអញ្ចឹងយើងចង់បានបទពិសោធន៍ច្រើនអីចឹងយើងដាក់ពាក្យធ្វើការច្រើនធ្វើការសន្តាគារហ្នឹងខ្ញុំធ្វើប្រហែលជាមួយសប្តាហ៍ខ្ញុំធ្វើ3ទៅ4ថ្ងៃហើយនៅក្នុងមួយថ្ងៃខ្ញុំធ្វើ8ម៉ោងអញ្ចឹងទៅក្នុងមួយខែសប្តាហ៍ខ្លះណា3ថ្ងៃសប្តាហ៍ខ្លះ4ថ្ងៃហើយមួយខែហ្នឹងចំនួនទឹកប្រាក់ខ្ញុំបានចាខ្ញុំតិចខ្ញុំនឹងប្រាប់ហើយប្រទេសជប៉ុនក្រុមហ៊ុនច្រើនណាស់ដែលពេលគេត្រូវការយើងឲ្យយើងទៅធ្វើការអញ្ចឹងគេជួយចេញលុយថ្លៃធ្វើដំណើរឲ្យយើងដែរលុយពេលយើងបោកប្រាក់ខែអញ្ចឹងយើងបានលុយចំនួនដែលយើងធ្វើការបូកជាមួយនឹងប្រាក់ថ្លៃពេលយើងធ្វើដំណើរទៅធ្វើការហ្នឹងយើងត្រូវជិះរថភ្លើងជាអីអញ្ចឹងគាត់ចេញឲ្យយើងប្រាក់នឹងដែរអញ្ចឹងទៅបូកស្រុកគ្នាអញ្ចឹងយើងបានលុយចំនួនប៉ុន្មានអញ្ចឹងណាហើយលើកទី1ដែលខ្ញុំកាន់លុយធំដែលខ្ញុំប្រើសមត្ថភាពខ្ញុំធ្វើការក៏ពេលយើងធ្វើការនេះគឺជាសមត្ថភាពរបស់យើងអញ្ចឹងណាហើយខ្ញុំមានអារម្មណ៍សប្បាយចិត្តខ្លាំងមែនតើដោយសារពេលហ្នឹងដោយសារពេលយើងនៅខ្មែរខ្ញុំគឺជាកូនអ្នកក្រដែលអញ្ចឹងខ្ញុំរស់នៅក្នុងមណ្ឌលដែលគ្រប់គ្រងដោយជប៉ុនអញ្ចឹងពេលអញ្ចឹងទៅយើងគឺអ្នកក្រយើងធ្លាប់កាន់លុយច្រើនទេពេលយើងមកប្រទេសជប៉ុនយើងជាសិស្សសាកលវិទ្យាល័យលើកទី1ដែលយើងបានកាន់លុយខ្ពស់អញ្ចឹងយើងសប្បាយចិត្តខ្លាំងមែនតើតាមប្រទេសជប៉ុនយើងបានប្រាក់ខែខ្ពស់យើងចាយក៏ខ្ពស់អញ្ចឹងមានន័យថាធ្លាប់លើបងប្អូនខ្មែរបាននិយាយថាទោះបីបានលុយប្រទេសបានលុយមកច្រើនក៏ប៉ុន្តែតែដោយសាររស់នៅប្រទេសជប៉ុនរបស់ញ៉ាំអីគឺថ្លៃពេលយើងចាយវិញក៏ថ្លៃអញ្ចឹងវាអត់ក៏មិនថាយើងមកជប៉ុនយើងបានលុយយើងសំលុយបានច្រើនអីចឹងគឺតាមមនុស្សតាមនេះអីដែរអញ្ចឹងណាប៉ុន្តែបើយើងប្រៀបធៀបប្រាក់ខែយើងបើប្រៀបធៀបទៅជាដុល្លារតើយើងនឹងបានប៉ុន្មាននៅពេលហ្នឹងដោយសារខ្ញុំធ្វើមួយសប្តាហ៍ខ្ញុំធ្វើ3ទៅ4ថ្ងៃមួយខែខ្ញុំបានចំនួន$168,132 យ៉េនពេលខ្ញុំឆែកជាដុល្លារថ្ងៃហ្នឹងណាថ្ងៃហ្នឹងទៅឃើញបានថា$1,161ទាំងដែលយើងគឺជាសិស្សសាកលវិទ្យាល័យយើងទៅធ្វើការលក្ខណៈបែបក្រៅម៉ោងយើងមិនបានធ្វើការពេញម៉ោងទេយើងទៅធ្វើការមួយអាទិត្យយើងធ្វើការតែ3-4ថ្ងៃហ្នឹងយើងមិនលាក់បុគ្គលិកពេញសិតទេយើងធ្វើការ3-4ថ្ងៃយើងគឺជាសិស្សហើយយើងបានកាន់លុយ$1,000ជាសហរដ្ឋអាមេរិក$1,000ហ្នឹងយើងមានអារម្មណ៍មិនដែរខ្ញុំសប្បាយចិត្តបើសិនជាគិតដុល្លារច្រើនដល់$1,000យើងជាសិស្សតែគាត់យើងធ្វើការងារក្រៅម៉ោងសោះបាន$1,000ដែរអញ្ចឹងណាអញ្ចឹងគិតមកច្រើនសម្រាប់យើងអញ្ចឹងតែចំណុចដែលខ្ញុំចង់ប្រាប់មួយទៀតមិនមែនថាឲ្យតែគ្រប់សន្តាគារឬមួយឲ្យតែការងារខាងផ្នែក
សន្តាគារទទួលភ្ញៀវខាងទទួលភ្ញៀវហ្នឹងនៅប្រទេសជប៉ុនគឺនឹងបានលុយច្រើនដូចអញ្ចឹងទេប៉ុន្តែមិនថាជប៉ុនមិនថាប្រទេសខ្មែរទេលុយគឺតាមក្រុមហ៊ុនតាមផ្នែកដែលយើងធ្វើគឺលុយគឺមានលក្ខណៈខុសគ្នាអញ្ចឹងណាដោយសារពេលហ្នឹងខ្ញុំគឺជាសិស្សអញ្ចឹងលុយខ្ញុំបានលីច្រើនដែរប៉ុន្តែនៅពេលដែលយើងបានធ្វើការវិញយើងធ្វើការគេហៅថាលក្ខណៈជាបុគ្គលិកពេញសិទ្ធណាជប៉ុននៅពេលដែលយើងធ្វើការជាបុគ្គលិកពេញសិទ្ធអញ្ចឹងទៅគេកាត់លុយយើងច្រើនណាស់ចាំបើសិនជាបងប្អូនណាដែលមានសាច់ញាតិខ្មែរដែលបានមកប្រទេសជប៉ុនហ្នឹងធ្លាប់លុយគាត់និយាយគេកាត់ច្រើនមែនតើសូម្បីខ្ញុំក៏ដោយដែរនៅពេលដែលយើងជាសិស្សគេអត់កាត់យើងច្រើនថ្នាក់ហ្នឹងគេកាត់ពីទួយអីហ្នឹងអញ្ចឹងឯងតែដល់ពេលដែលយើងខ្លាយជាបុគ្គលិកពេញសិទ្ធចាំខ្ញុំថតវីដេអូក្រោយដែលតាក់ទងនឹងបុគ្គលិកពេញសិទ្ធដែលគេកាត់លុយយើងគឺច្រើនណាស់មិនចឹងច្រើនក៏កាត់លុយយើង$200បាត់យើងខំធ្វើការប្រើកម្លាំងក្នុងមួយខែពេលគេកាត់លុយយើងច្រើនពេកចឹងធ្វើឲ្យយើងនេះដែរចឹងណា